េះត្រួយត្រមូងអត់មានខ្ញុំមានចាញ់ហើយយើងនោះមិញនឹងត្រួយវាខាន់បេះពី3ថ្ងៃនេះអត់មានទេត្រួយលែងលោះឲ្យយើងខាន់ហ្នឹងតាមមើលដល់ណានោះនោះត្រួយតិចតិចត្រួយទៅមូងនេះវាមានអត់ច្រើនដូចយើងពេលដើមត្រូវផ្សំមិនបានមកមកកូនឆ្នាំងស្លនេះអូននេះនេះត្រូវត្រូវនេះហកសំសំយកទៅនេះចំហិងហិងអីគេនឹងយំលឺណោះត្រត់ត្រត់តែត្រូវវិញត្រូវមានតែត្រូវមានច្រើនត្រួយទៅមុខវាជ្រុចទឹកវាឡើងលះលឹកហ្នឹងវាភ្លៀងខ្លាំងពេកដីនឹងភ្លូដើរចុះសាច់ជើងនេះអូនេះរៀមអស់ណាបើយើងមានពេលយើងកាប់យ៉ាងចេះដិតអូភ្លៀងមិនក៏ដិតឆេះអស់ត្រួយទៅមុខអស់ភ្លៀងរត់ទាំងថ្ងៃតាមនេះសមុនទៀតមកឡងដរសាម្ដងណាមួយមើលទៅណានេះមាននេះខ្នះមាននេះជួយទ្រមូងត្រួយត្រមូងខាងគ្នាដឹងក្រៃអើវាខ្លាំងមែនស្អីខាងនេះដឹងនោះស៊ីផ្លែអីកន្លែងហ្នឹងមកតែវាច្បាច់កលលៀនតាតដូចស្កែខាងមិនទេដូចស្កែលេងខាងមិនទេនោះដើមធំនោះលោកដើមធំនោះធំនោះវោះនេះបាយយាលឹកពីរលឹកពីរណាកោកុំសាត់ពេកនេះនេះនេះត្រួយលោះ3ថ្ងៃវិញម្ដង2ថ្ងៃវិញម្ដងនោះទៀតអរគុណណាត្រួយ
និយាយខមមិនថាមិនអីឆ្ងាញ់យើងត្រួយតមូងនោះខំជំនុំជូជូព្រៃណាខ្មាច់ជឿតើបើថាឆាន់រហូតខ្មាច់ចិត្តជូវានេះតែដែលមានយូរណាស់បេះបេះនឹងរូងផ្លោជីមតូដើរវិញនឹងសឹកឡើយនេះវាដាប់ដាសាយងអើយបេះស៊ីគ្នារហូតលំឡើងអឺបៃខេក្រោយបាត់គ្នាអើយកុំខឹងគ្នាអីអាស្រ័យបានច្រើនបានលោទៅមកនេះបានកុំបេះច្រើនពេកទូលតិចទៀតប៉ះលក្ខណៈដែលអត់ស្គាល់ក៏ពលិតិប្រយមានដល់ខ្លលពលនេះនេះនេះប៉ណ្ណៃតែនេះក្របវាទេណាដើមធំវាណាអូនេះមែនទេមែនទេចាំមិនមានដើមទូទូច្រើនណាគាត់តែមានក្របវាដោះតោះស្អីបានបានមកដាក់ជូរឆុងមីដល់មកប្រគុណឆ្នាំប្រៃនេះសណំយោអូផ្សិតលួយអស់លីងផ្សិតនៅផ្លូវដាក់ទៀបនេះទៅមកនេះបាត់អូរំលឹកពេញព្រី
អង្កត់សាច់ជើងរប៉ាត់រ្វាយអស់មកនេះដីទូដីមិនអីមកនេះដីលិច